្លែកបាត់ឃ្លៀនទេហងអើអើតាំងឲ្យតែទៀតទៅលើអើយកណ្ដឹងលើវាអីមិញក្តៅទៀតមានអារម្មណ៍សោកអីទាំងស្វៃលើមើលតែធ្វើបានមកពី3ទៀតទៅទៀតហើយចាត់ទៀតបងសោខាយចាយហើយវិញទៅផឹកតាមម៉ងតាំងផឹកណាអើតោះចូលទៀតហងពីដបងបាទយកសោទៅធ្វើភ្នែកនេះជឿពីងាយចាស់តោះចាស់តាំងម៉ែនឹងស្លុយម៉ែនឹងឆាតឯងសូនណាយណាយធុនមានលុយមកពីណារថ្ងៃបាន500មានលុយណាទិញសាច់ទិញអីហើយដឹងកាលណាអើឯងរត់ម៉ូតូដុតណៅហ្មងអើនឹងស្អីមានតែរត់ម៉ូតូដុតទៅផឹកស៊ីលេងបាញ់ទៅយើបាញ់អើយអានឹងរត់ដុកដៃសោះមានអាទីសោះដល់មកអីសិនដែរវាចាតែគូនទៀតអាស៊ីគូនរងៃណាមានលុយអលួតដាក់ទីហ្នឹងហ៎បើគាត់ពើមិនដឹងថាលោកមិនដាច់ដែរហើយចុះឯងនឹងរត់ម៉ូតូលោកមិនដៃបានមិនដល់មិនអ្នកជិះគេជិះកង់បីគ្រប់គ្នាហ្នឹងហើយខ្ញុំក៏លក់ដាច់នេះគ្នាហ្នឹងចុះឲ្យស៊ីតែគូនថ្ងៃថ្ងៃមកពីគូនហ្នឹងណាមួយយកឲ្យលុយកូនទៀតអូមកទៀតទៀតទៀតខូនញ៉ាចាំបាត់ហ่ะម៉ែមិនទេម៉ែឪឯងវាយម៉ែទេដល់ស្អីទីឪវាយរងឯងដើរចូលម៉ែក្នុងម៉ែThank you.
អើយហើយលឺថាចិត្តប្រឡងឆោមនេះអីបាទៗខំនឹងមានអើយគឺថ្ងៃទីប្រឡងគាត់ជាប់អង្គេអីណាមកមើលដល់យាយអីអើយអីយាយនឹងអើយវាយាយនឹងឈឺមកមែនអើយចង់ទៅកូនថតអោយគេមើលអានឹងឪដល់ខ្លួនថយហើយឪថតកូនទៅទីតើទៅធ្វើការទៅគឺមុនឪធ្វើខុសអើដល់វាអនាគតកូននឹងស្មារតីរបស់ខ្លួនតែធ្វើបាត់ស្មារតីរបស់ខ្លួនណាស់ហើយដល់ឪទៅឪទៅចាំខ្ញុំទៅតាមអាហារនេះមកចាំថ្ងៃទៅគ្រូសាស្ត្រយើងនឹងតែបង្គោលយើងចាប់ដៃសំពីកូនទៅកោងារឈប់លឿនចាតាមបាវីអាយនឹងចឹងដែរយើងសូមសូមពីមុនដែលយើងធ្វើសន្សាដាក់បាវីអាយហើយយើងសូមចាប់លឿនចង់តោះទៅមកទីណាបាយតោះតាមទៅតាមទៅ